ថ្មីបន្តទៀតមួយពីរស្រីសែនបាទបញ្ជូនមកឲ្យគ្រប់បាននេះបោប៉ានេះតតជោបាទរបាទទីល្អមែនតែតម្លាក់មួយទៀតទៅរួចទៅកាប់មកជើងជោបាត់នរុនបាទជោបាត់ទៅហើយនេះទី 2 ម៉ោយលោណាស់ម៉ាត់នរុនតាកោម៉ាត់នរុនម៉ាត់នរុនកន្លែងនេះឱកាសរបស់ក្រុមបាល់ទាត់បឹងកេតចូល 2-0 បានសម្រាប់គ្រាប់បាល់បន្ថែមបាទពីគ្រាប់បាល់ហ្វ្រីគីកកន្លែងនេះបាទដូចជាគ្រូជំនួយដែរបាទសម្រាប់ក្រុមបាល់ទាត់បឹងកេតទស្សនារូបភាពម៉ាត់ជើងឆ្វេង มาฟรีคิกกลายนี้อ๊อดแต่ม่องอดมีแนะช่วยบ่ทันเด้นี่ๆๆรูปภาพยึกๆมาชิงมานี้อดกัดจ๋อกลายนี้ยังมันใช่อดตนตนาឆ្ងាយបកមួយជើងមកខាងក្រោយវិញបាទកลายนี้ត្រៃវិចិត្រក៏ឃ្លៀមមកជើងនៅគ្នា
បាទកីឡាករម៉ាត់ណូរ៉ុនម៉ាត់ណូរ៉ុនទៅហើយម៉ាត់ណូរ៉ុនអកាសត្រង់ចំណុចនេះចូលបាត់ទៅហើយចប់សពគ្រប់ បាទដោយសារតែអត់មានអ្នកចាំទីទេស្លេសេនស្លេសេនមកចាំទីវិញបាទអូចូលហើយប្រអប់គ្រោះថ្នាក់ចាំទីម៉ាណូរ៉ុនម៉ាណូរ៉ុនសុតតាំងស្មើត្រឹមតែ២នាទីប៉ុណ្ណោះម៉ាណូរ៉ុនបំបីកំណត់ត្រារបស់ខ្លួនសុតដល់11ដល់11លើកជាប់គ្នាដល់11ប្រកួតជាប់រុនក៏ផៅជើងឆ្វេងបោះមកស្អាតមែនតើមេសណូមេសណូបញ្ជូនទៅចូល ម៉ាណូរ៉ុនកំពុងតែត្រូវស្កប់កោរម៉ាណូរ៉ុនគឺជាកំពូលដែលសុតម៉ាណូរ៉ុននេះមើលរូបភាពយឺតៗមីសណូបាទទាត់មកបកគោទី2បុកហើយក៏ឡងចូលកែវសុសិលាអត់មានកន្លែងចាប់ទេល្អណាស់